តក្កណានុបទាននេះប៉ុន្តែនិយាយពីតក្កណានុបទានវាញឹកញាប់ពេកទៅហើយបាននិយាយបែកខ្លះទៅតក្កណានុបទានថ្ងៃមុនក៏ទេសនៅវត្តក្តីដើមនឹងអញ្ចឹងបានមកនិយាយឲ្យផ្សេងគ្នាទៅពីព្រោះផ្សាយធัวទៅស្ដាប់កាសែតទៅថ្ងៃណាក៏លើតក្កណានុបទានថ្ងៃណាក៏លើតក្កណានុបទាននោះអ្នកស្ដាប់នឹងចប់ហើយបាទអាត្មាចេះតែមកក្រេហ្នឹងហើយយ៉ាងតាមមើលនឹងពីព្រោះអីចំណាំអញ្ចឹងចំណាំថាខ្មែរយើងធ្វើបុណ្យអីបើថាតក្កណានុបទានចង់ឲ្យទេសពីតក្កណានុបទានបុណ្យបច្ច័យ4ចង់ឲ្យទេសពីបច្ច័យ4បុណ្យកឋិនចង់ឲ្យទេសពីកឋិនកតញ្ញូចង់ឲ្យទេសពីកតញ្ញូហើយប្រហែល10ឆ្នាំវានៅតែប្រហែលក្រេហ្នឹងហ្នឹងតែ4ក្បាច់ហ្នឹងវាដដែលដដែលពេកអញ្ចឹងមិននិយាយឲ្យគិតចារណាច្រើនជាងនឹងតិចទៅដឹងចឹងអញ្ចឹងមានពិតប្រកបដែលគួរបណ្ដោះបន្ថែមពីទ្រព្យសម្បត្តិហ្នឹងគឺសទ្ធាការយល់ត្រូវនេះប៉ុន្តែបើយើងយល់មិនត្រូវឬសទ្ធាភ័យទៀតសទ្ធាភ័យមិនខ្លាចអស់លុយព្រោះឬសទ្ធាមកព្រោះអាចារ្យគាត់លើកពាក្យថាអូមានសទ្ធាជ្រះថ្លាចូលបុណ្យអីចឹងណាដល់លើសទ្ធាខ្លាចអស់លុយទៀតអ្នកដែលអត់សទ្ធាអស់លុយច្រើនជាងទៀតណាតិចមកថាមិនជឿចាកាលណាមានជំនឿខុសខុសពីសទ្ធាណាអស់លុយច្រើនជាងសទ្ធាសទ្ធានេះគឺជាការជឿលើហេតុផលត្រឹមត្រូវមានទំនុកចិត្តខ្លួនឯងច្បាស់លាស់ថារឿងណាដែលល្អពិតប្រកបមានហេតុផលខ្ញុំធ្វើរឿងណាមិនមានហេតុផលខ្ញុំមិនធ្វើនេះសទ្ធានេះគឺជាការទុកចិត្តមានបញ្ញាផងមានសទ្ធាការជឿជាក់ផងចុះដែលមិនមានសទ្ធាមានតែភាពភ្ញាក់ផ្អើលទៅវិញនោះអស់លុយច្រើនជាងមិនអាត្មាទៅអាមេរិកដឹងអ្នកដែលមិនមានសទ្ធាពិតប្រាកដណាអស់រាប់ម៉ឺនរាប់សែនដុល្លារអស់អស់ច្រើនខ្លះអស់ផ្ទះនៅទៀតមកពីអីមកពីជឿទៅលើការឃោសនាបោកបញ្ឆោតរបស់គេដូចនៅមួយកន្លែងយើងដឹងហើយថាគេអួតប្រកែយកឈ្មោះសម្ដេចជួនណាតយកទៅប្រើអួតតែខ្លួនឯងជាពោធិសត្វឬក៏អួតតែខ្លួនឯងជាអ្នកត្រាស់ដឹងអីហ្នឹងហើយគេថតវីដេអូទៅដាក់ពលឺពីក្រោយទៅ Photoshop ឬក៏ Adobe Audition ដែលគេប្រើ Vega កម្មវិធីកាត់តវីដេអូហ្នឹងហើយយាយៗគាត់មានចេះកាត់តវីដេអូអីគាត់ឃើញតែគេដាក់ភ្លើងចេញពីក្រោយគេក៏ហក់ថាទៅដល់ប្រជុំនេះគឺទៅដល់ស្អីស្អីជឿមកទៅជឿអស់លុយទាំងម៉ឺនទាំងសែនដុល្លារជឿរបៀបនេះជាសទ្ធាទេមិនមែនទេមែនទេគឺជាការភ្ញាក់ផ្អើលក្នុងធម៌ហៅថាអធិមោខៈគឺងប់ងុលហៅថាងប់ងុលគ្មានពន្លឺទេអត់មានពន្លឺបញ្ញាទេរបៀបនេះមិនមែនសទ្ធាទេមនុស្សដែលមានសទ្ធាពិតប្រាកដមិនមែនសទ្ធាប្រែទៅអស់លុយទេមែនទេនៅក្នុងសិលក៏មានសទ្ធាឃើញទេនៅក្នុងភាវនាក៏មានសទ្ធារឿងទាំងអស់នោះគឺមានសទ្ធាទាំងអស់ប៉ុន្តែយើងដោយសារយើងនិយមនិយាយថាអូសាធុសាធុមានសទ្ធាជ្រះថ្លាចូលឬសទ្ធានឹងអត់សบายចិត្តមកមែនទេឬសទ្ធានឹងលែងសบายចិត្តមកនៅក្នុងបញ្ញកិរិយាវត្ថុ10មានសទ្ធាទាំងអស់សទ្ធាក្នុងការឲ្យទានសទ្ធាក្នុងការរក្សាសិលសទ្ធានៅក្នុងការចម្រើនភាវនាសទ្ធានៅក្នុងការធ្វើអបជាយនៈការគោរពអនលំទោនចំពោះបុគ្គលដែលគួរគោរពសទ្ធានៅក្នុងវិយាវចៈក្នុងការបម្រើខ្នះខ្នែងសទ្ធានៅក្នុងការចែកបុណ្យសទ្ធាក្នុងការអនុមោទនាបុណ្យសទ្ធាក្នុងការស្ដាប់ធម៌សទ្ធាក្នុងការសម្ដែងធម៌ដូចអាត្មាមកសម្ដែងក៏មានសទ្ធាដែរឃើញទេបើអត់សទ្ធាអត់ជ្រះថ្លាទេអាត្មាអត់មកទេណាសទ្ធានៅក្នុងការតម្រង់ទិដ្ឋិឲ្យនឹងត្រូវឲ្យត្រឹមត្រូវឃើញសទ្ធាវាមានច្រើនចឹងសទ្ធានឹងគឺជាធម្មជាតិធ្វើចិត្តឲ្យថ្លាស្អាតឲ្យវាបរិសុទ្ធឲ្យមានកម្លាំងឲ្យក្លាហាននៅក្នុងកុសលប៉ុន្តែជាអកុសលគឺថាយើងយល់ពីពាក្យសទ្ធានឹងមិនបានដិតដល់រឿងដែលមិនមានសទ្ធាពិតប្រាកដទៅវិញទេដែលនាំឲ្យធ្វើកម្មវិធីផ្ដេសផ្ដាស់កាន់តែច្រើនអស់លុយកាន់តែច្រើនតែមិនបានផលនឹងចឹងបង្កើតកម្មវិធីអីផ្សេងផ្សេងឥឡូវហ្នឹងគេបង្កើតពីមុនមកដូចមិនដែលសូវលឺឥឡូវវាបង្កើតរហូតពីមុនធម្មតាដាបាំងស្គលធម្មតាឥឡូវហ្នឹងគេបង្កើតរហូតទៅដល់ឆាកមហាបាំងស្គលទៅហើយ ឃើញទេអត់សទ្ធាទេគឺជំនឿផ្ដេសផ្ដាស់ដែលយល់ថាធ្វើអញ្ចឹងទៅវាអស់ចង្រៃអស់ចង្រៃមិនដាក់ទៅដាក់កណាត់ដាក់អីឲ្យលោតសូត្របាំងស្គូលមកទាញមកអស់ចង្រៃសទ្ធាណាអញ្ចឹងសទ្ធាគឺនៅក្នុងហេតុផល3យ៉ាងទី1ច្បាស់លាស់ទៅលើកម្មគិតថាអំពើចេតនាដែលធ្វើនឹងពិតជាមានទី2ប្រកាសច្បាស់ទៅលើវិបាកគឺផលរបស់កម្មនោះទី3ច្បាស់ប្រកាសថាហេតុយ៉ាងណាផលអញ្ចឹងវាអត់ហេតុអត់ដែលខុសហេតុរបស់វាទេអាចនិយាយបានថាកម្មមុណាវត្តតីលោកោសត្វលោកនឹងគឺវាប្រព្រឹត្តទៅតាមកម្មនេះសទ្ធាម្យ៉ាងទៀតក្រោយពេលដែលយល់ច្បាស់នៅពធមានតថាគតពោធិសទ្ធាជឿច្បាស់ថាព្រះពុទ្ធពិតជាមានព្រះធម៌ពិតជាមានព្រះធម៌នឹងពិតជាមានក្នុងលក្ខណៈអីពិតជាមាគាសម្រាប់ឲ្យសត្វដើរមែនមិនពធនឹងមកសូត្រផ្លុំឲ្យយើងជាមិនទេអត់ទេអត់យល់អញ្ចឹងញាតិញោមហ្នឹងហើយនេះអាត្មានិយាយឲ្យពិចារណាបានអាតំណឹងបន្តិចញាតិញោមនឹងមានការភ្លឺស្វាងក្នុងជីវិតប៉ុន្តែអាត្មាដើរមើលភាកច្រើននិយាយពីយើងស្ដាប់ទេសនាគ្រប់ទីកន្លែងបើគិតពីពេលវេលានៃការស្ដាប់សំតែយើងយល់ដឹងច្រើនណាស់ព្រោះគ្រប់បុណ្យតែងតែសម្ដែងធម៌តែយើងបានពិចារណាតាមធម៌នឹងអត់សម្ដែងធម៌មិនមែនជាការគម្រប់កម្មវិធីទេអាត្មាអស់សង្ឃឹមនឹងសម្ដែងធម៌ដោយសារអីគោលគំនិតទៅសម្ដែងគឺចង់ឲ្យយល់ចង់ឲ្យដឹងការពិតប៉ុន្តែបរិស័ទដ៏ច្រើនចាត់ទុកការសម្ដែងធម៌គ្រាន់តែជាពិធីការមួយធ្វើបុណ្យហើយបើមិនសម្ដែងមិនដឹងធ្វើអីព្រោះវាធ្លាប់ធ្វើតែអញ្ចឹងហើយបើនៅតែយល់អញ្ចឹងទេល្មមឈប់ទេហើយអាត្មាល្មមទៅរកប្រពន្ធរកអីហើយមែនទេហ្នឹងហើយចុះបើសិនជាយល់ថាការសម្ដែងធម៌វាគ្រាន់តែជាកម្មវិធីគម្រប់កិច្ចទោះអង្គណាទេក៏បានវាមានខុសគ្នាអីមិនអញ្ចឹងហ្នឹងហើយអញ្ចឹងបានថាចូលចិត្តនិយាយពន្យល់ឲ្យយល់ហើយយល់ទៅវាមិនចំណេញអ្នកណាចំណេញញាតិញោមហ្នឹងណាវាមានភាពភ្លឺស្វាងក្នុងជីវិតហើយដល់មានសទ្ធាទៅយើងនឹងឃើញថាបុណ្យមានច្រើនកាឡាណាស់ដែលត្រូវធ្វើលែងឃើញថានឹកបុណ្យអស់លុយលែងនឹកកើតកន្លែងហ្នឹងតាំងពីការសម្អាតចិត្តតាំងពីការនៅផ្ទះតាំងពីការនិយាយស្ដីទំនាក់ទំនងត្រូវចម្រើនមេត្តាយ៉ាងម៉េចយ៉ាងម៉េចនៅក្នុងជីវិតយើងនឹងតែម្ដងគ្រប់ពេលគ្រប់វេលាហ្នឹងហើយពីព្រោះបុណ្យនៅលើចេតនានៅលើចេតនាហើយដល់តែយើងមានសទ្ធាច្បាស់លាស់ដោយមានបញ្ញាជាគ្រឿងអមផងយើងសម្រេចផ្លូវដើរដោយខ្លួនឯងសម្រេចផ្លូវដើរដោយខ្លួនឯងកាលណាមិនមានសទ្ធាច្បាស់លាស់សូម្បីអ្នកទៅសំណាក់ធัวក៏ដោយនៅតែចាញ់ប្រូលោកគ្រូហ្នឹងពួកអាត្មាស្ដាប់ឮតាមវិទ្យុអាត្មាថាអូថាអ្នកមិនដែលទៅរៀនធัวចុះវាអញ្ចឹងទៅហើយថាអ្នកមិនតន់ទៅបដិបត្តិធัวទៅវាអញ្ចឹងទៅហើយអ្នកចោលផ្ទះចោលសម្បែងទៅបដិបត្តិធัวនៅតែចាញ់ប្រូលោកគ្រូទៀតមានជីដូនមួយគាត់ឡើងនិយាយតាមវិទ្យុទេណាគាត់ថាគាត់ចម្រើនធัวចម្រើនធัวទៅស្រាប់តែឃើញពន្លឺឃើញព្រះអង្គអីចឹងទៅតើគាត់នឹងដល់ណាហើយស្រាប់លោកគ្រូគេបកថាចិត្តដល់ទីទៀតដល់ងាប់ហើយចាអូធัวអញ្ចឹងធัวហ្នឹងហើយអញ្ចឹងបានថាអូយ៉ាប់ហ្នឹងដែលមិនមានបញ្ញាខ្លួនឯងជាគ្រឿងអាកាត់ការឃើញធัวច្បាស់លាស់មិនមែនអ្នកដតីឃើញឲ្យទេមិនមែនអ្នកដតីមើលឲ្យទេគឺឃើញដោយខ្លួនឯងដូចគ្នានឹងយើងដើរផ្លូវចឹងមើលផ្លូវពិតប្រកបភ្នែកខ្លួនឯងឈានមិនខុសភ្នែកខ្លួនឯងមិនពឹងភ្នែកអ្នកដតីឲ្យយើងដើរត្រង់ផ្លូវបានទេអាហ្នឹងផ្លូវដើរមែនទេណាផ្លូវដើរមែនទេគឺអញ្ចឹងគ្រូមានតួនាទីត្រឹមតែពង្រៀនឲ្យចេះមើលផ្លូវមានតួនាទីត្រឹមតែឲ្យចេះមើលផែនទីពេលដើរគ្រូមិនអាចមកដឹកដៃទៀតទេអាហ្នឹងវាជាផ្លូវលោកនេះផងឃើញទេចុះតម្រុំទៅពីផ្លូវចិត្តរឹតទៅនៅខាងក្នុងទៀតគ្រូណាមកមើលឲ្យយើងកើតដល់អញ្ចឹងអាត្មាទៅកាណាដាក៏អញ្ចឹងដែរតាមមួយនោះគាត់មកដល់គួយពេនភ្នែនមុខព្រះមុខលោកណាក៏មិនគោរពដែរ គាត់ថាគាត់នឹងវាខ្ពស់ជាងលោកជាងអីទៀតព្រោះគាត់តែបិទភ្នែកទៅឃើញភ្លើងមកគាត់ថាហ្នឹងឯងធัวអូងាប់ទៀតហើយអានោះវាគ្រាន់បើបន្តិចជាងអ្នកមិនដែលអង្គុយហើយនៅក្នុងធម៌ហៅថាវិបស្សនូបកិលេសមានន័យថាជាកិលេសចូលទៅគៀកវិបស្សនាអ្នកបដិបត្តិធម៌ភាគច្រើនងាប់ត្រឹមហ្នឹងដល់ឃើញអាហ្នឹងជាប់ជំពាក់នឹងអាហ្នឹងហ្នឹងហើយគឺជាកិលេសដែលជាប់ជំពាក់នឹងនិមិត្តរបស់វិបស្សនាឃើញទេដល់យើងអត់បានសិក្សាឲ្យវាដល់អញ្ចឹងទៅឃើញតែនេះទៅនោះអាហ្នឹងឯងធម៌ដូចយើងមានគោលបំណងថាឡើងទៅលើប្រាសាទដល់ពងដើរទៅហ្នឹងឃើញយៈឃើញស្អីវានិមិត្តស្អីស្អីនៅគៀមគៀមហ្នឹងហ្នឹងហើយកន្លែងយើងងាប់នៅហ្នឹងដូចរឿងការរំទឹករំអញ្ចឹងអាហ្នឹងវារឿងនិទានទេរឿងព្រេងទេប៉ុន្តែគាត់ថាជារឿងដែលយើងគួរមកយកគិតនៅក្នុងជីវិតពេលទៅហ្នឹងមានយៈហើយគ្រូផ្ដាំថាទោះបីលឺសំឡេងអីក៏ដោយអ្នកមិនត្រូវបែរក្រោយទេហើយសិស្សប្រុសប្រុសពីរទៅមុនឲ្យតែស្រីស្រែកវ៉ាប់ផ្លាត់ងាកមកគេវៃបាក់កងាប់ហ្នឹងហើយឃើញទេដូចពេលដែលយើងធ្វើអីមួយចឹងគឺវាតែងតែមានធម្មតាថាមានព្រះមានមាណាណាហ្នឹងហើយយើងធ្វើស្អីក៏ដោយទៅធ្វើវត្តក៏ដោយទៅធ្វើស្អីក៏ដោយទៅរៀនធម៌ក៏ដោយបដិបត្តិអីក៏ដោយបើមិនសត្រូវខាងក្នុងគឺសត្រូវខាងក្រៅធម្មតាយើងទៅធ្វើល្អគេតេះដេលោចូលចូលទៅធ្វើអីចឹងអាហ្នឹងដូចមករំខានចឹងណាបានខឹងស្អីធ្វើតែអញដែរឯងចេះមាត់អីខឹងទៅគេវិញចឹងវាមិនចាំបាច់ទៅតអីមួយមនុស្សចឹងមែនទេណាខាងក្នុងក៏ដូចគ្នាចឹងវាមាននិមិត្តរារាំងច្រើនណាស់នៅក្នុងចិត្តយើងហ្នឹងតែបើយើងដឹងផ្លូវច្បាស់កំណត់ច្បាស់ទៅអូឃើញស្អីក៏ដោយវាត្រឹមតែជាការឃើញឃើញហើយក៏វាបាត់ទៅហែកវាចេញឲ្យអស់ហ្នឹងហើយទីបំផុតវានឹងទៅដល់ឃើញថាវាទទេស្អាតនៅក្នុងពិភពលោកនេះគឺមានត្រឹមតែជាធាតុទោះបីជារូបធាតុដែលឃើញឬសម្លេងអ្វីវាសុទ្ធតែជាធាតុប៉ុណ្ណោះឯងអស់សេចក្តីប្រកាន់ថាទោះបីនៅក្នុងវិបស្សនាហ្នឹងក៏ជាអនត្តាគ្មានអីសម្រាប់យកមកអទេខ្លួនឯងនេះវាអត់ផងហ្នឹងទៅយកស្អីមកសម្រាប់ខ្លួនឯងកើតនឹងចឹងនេះវាចូលទៅជ្រៅបន្តិចអាត្មានិយាយហ្នឹងប៉ុន្តែគ្រាន់ថាផ្ដើមដំបូងអាត្មានិយាយពីសទ្ធាពិតប្រាកដថាយ៉ាងណាគឺយល់ដឹងហេតុផលច្បាស់លាស់កាលណាមិនមានសទ្ធាច្បាស់លាស់ងាយនឹងជឿខុសងាយនឹងត្រូវគេបោកប្រាស់ងាយនឹងគេយកផ្លាកសាសនាមកកុហកយើងចឹងបានថាមិនមែនថាអូឲ្យតែកាន់ពុទ្ធសាសនាសិតតែល្អទេមិនមែនទេអ្នកដឹកនាំនៅក្នុងពុទ្ធសាសនាដូចគ្នានឹងក៏ដោយសិតតែមានគោលដៅចង់អនុគ្រោះបរិស័ទនឹងឲ្យយល់ដឹងត្រឹមត្រូវក៏មិនមែនដែរណាពីព្រោះអ្នកដឹកនាំទាំងអស់យើងត្រូវដឹងថាសុទ្ធតែជាពុទ្ធជនមានល្អមានអាក្រក់អ្នកកើតក្នុងសម័យព្រះផងនៅតែមានអ្នកដឹកនាំខុសឥឡូវយើងគិតប៉ុណ្ណេះទេវទត្តកើតសម័យណាសម័យព្រះនឹងហ៊ានបំបែកពីព្រះអង្គចុះតម្រាំឥឡូវនេះយើងទៅទុកចិត្តម៉េះមរឹសមែនទេហ្នឹងហើយសម័យព្រះនៅតែមានអ្នកដឹកនាំកុហកហើយចុះតម្រាំឲ្យយើងឥឡូវនេះអត់អ្នកកុហកណាទៅមិនក៏ឆាប់ជឿម៉េះយល់ទេហ្នឹងហើយអញ្ចឹងបានអាត្មាពេលដែលអាត្មាធ្វើដំបូងអាត្មាផ្ដើមនិយាយដំបូងអាត្មានិយាយខុសគេហ្នឹងមិនខ្វះទេអ្នកវ័យអាត្មានោះវ័យហ្នឹងវ័យដោយពាក្យសម្ដីប៉ុន្តែអាត្មាថាឲ្យទៅបានគេចាប់ផ្ដើមវ័យអាត្មាចិត្តជោគជ័យហើយវាខ្លាចតែគេមិនស្ដាប់តែហ្មងនឹងបរាជ័យណានឹងបរាជ័យបើនិយាយទៅមានអ្នកចាំចាប់កំហុសកាន់តែច្រើនអាត្មាកាន់តែអព្រោះវាបានស្ដាប់លោកនឹងនិយាយថាម៉េចបើថាគ្រាន់តែលឺឲ្យលោកនឹងមិនដឹងផ្ដេសផ្ដាស់អញ្ជើស្ដាប់អានឹងកែមិនកើតទេណាដូចមន្ត្រីសង្ឃខ្លះគេចាំចាប់ទោសកំហុសអាត្មាអញ្ចឹងណាជំនួសតែនិយាយខុសអីគឺចាប់មកថាសាធុស្ដាប់តម្រាំតែឃើញរាប់ពាន់កាសែតបើស្ដាប់ជាប់ហើយមិនយល់ទៀតអានឹងគួរក្បាលក្តាមសុទ្ធណាឲ្យតែបានស្ដាប់មែនទេឲ្យតែបានស្ដាប់វាណាស់តែមិនបានស្ដាប់ហ្នឹងហើយមិនខ្វះទេអ្នកខ្លះនៅពោធិ៍សាត់នឹងឮថាវត្តអាត្មាធ្វើវត្តយេស៊ូគេថាដំបូងឡើយអត់មកទេអត់ស្ដាប់ទេដល់ទៅពេលគាត់ទៅនៅអាមេរិកបានយកកាសែតពីអ្នកអាមេរិកដូចគ្នាស្ដាប់គាត់ថាងាប់ឯងនៅចិត្តធัวយូរហើយអត់ដឹងដល់ទៅដល់នោះបានទារកកាសែតស្ដាប់វិញហើយវាចុះឯងណាហ្នឹងហើយហ្នឹងមកពីមិនយល់ធ្វើម៉េច ហើយយើងវាមិនថាអីទេឧបនិស្ស័យវាមិនតន់ដល់ដូចអ្នកនៅចិត្តព្រះអញ្ចឹងមកមិនប្រៀបធៀបខ្លួនឯងព្រះទេប៉ុន្តែគ្រាន់ថាសំបីពពុទ្ធនៅហ្នឹងណាចន្ទសោករិកៈដែលអាត្មាលើកមិញហ្នឹងណាមិនមែននៅឆ្ងាយពីវត្តណាពេលគាត់សម្លាប់ជ្រូកសំលេងសត្វជ្រូកដែលគាត់សម្លាប់ហ្នឹងលឺដល់វត្តជាតពន្ធដែរតិចថាដែលដាក់បាតមកវែកតិចថាដែលទៅស្ដាប់ធម៌មកពេលអាហ្នឹងវាអញ្ចឹងវាអត់មានឧបនិស្ស័យវាអញ្ចឹងទៅបខំហ្មងមែនទេហ្នឹងអញ្ចឹងប៉ុន្តែគ្រាន់អាត្មាថាឲ្យយល់ពាក្យថាសัพពទានំធម្មទានំជានិតិធម្មទានឈ្នះអស់ទានទាំងពួងកាលណាយើងយល់ត្រូវធ្វើតិចតែបានផលច្រើនព្រោះធ្វើទៅវាចំកន្លែងធ្វើទៅវាត្រង់ផ្លូវដូចយើងធ្វើស្រែអញ្ចឹងมันអាចអាងពូជធាច្រើនហើយយើងពិតថាយើងចំណាយពូជធាច្រើនពិតជាបានផលច្រើនមិនមែនទេបើយើងអត់បច្ចេកទេសយើងគ្មានដឹងវិធីសាស្ត្រនៃការធ្វើទេសាបខុសរដូវជួស្រែមិនស្មើដាក់ជីមិនត្រូវមិនមែន